្រវត្តិនៃការបង្កើតកងកម្លាំងនគរបាលជាតិក្នុងខួបលើកទី79នៃថ្ងៃបង្កើតនគរបាលជាតិត្រយងសូមលើកយកប្រវត្តិនៃការបង្កើតកងកម្លាំងនគរបាលជាតិមកជម្រាបជូនប្រិយមិត្តឲ្យបានជ្រាបដោយមានសេចក្តីដូចខាងក្រោមតាមពិតទៅកងកម្លាំងរក្សាសន្តិសុខសណ្ដាប់ធ្នាប់ក្នុងដែនរដ្ឋបាលនៅប្រទេសកម្ពុជាយើងមានតាំងពីយូរយារណាស់មកហើយប៉ុន្តែវាស្ថិតនៅក្នុងទម្រង់ផ្សេងៗមិនទាន់ប្រកាសប្រជាហើយមិនសូវទូលំទូលាយពលគឺមានតែនៅក្នុងទីប្រជុំជននិងតំបន់សេដ្ឋកិច្ចកិច្ចការនេះគេហៅថាកិច្ចការនគរបាលមានន័យថាការរក្សានគរឲ្យមានសុខសន្តិភាពសណ្ដាប់ធ្នាប់មើលថែប្រជាជនក្រោយមកកិច្ចការនគរបាលត្រូវបានពង្រីកពាសពេញដែនដីកម្ពុជារដ្ឋនិងគ្រប់ច្រកល្ហកដើម្បីធានាបាននូវអភិបាលកិច្ចល្អជូនប្រជារាស្ត្រនគរបាលមានប្រវត្តិគួរឲ្យស្ងើចសរសើរណាស់នគរបាលជាតិត្រូវបានបង្កើតឡើងដោយព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋតាមរយៈព្រះរាជក្រមលេខ35នស.ចុះថ្ងៃទី16ខែឧសភាឆ្នាំ1945នៅក្រោមការគ្រប់គ្រងរបស់ក្រសួងមហាផ្ទៃនិងកិច្ចការនយោបាយដែលកាលនោះកម្ពុជាបានឯករាជ្យលើកទី1មានរយៈពេល7ខែគឺចាប់ពីថ្ងៃទី18ខែមីនាដល់ថ្ងៃទី16ខែតុលាឆ្នាំ1945ក្រោយពីស្ថិតក្រោមអាណានិគមបារាំង82ឆ្នាំចាប់តាំងពីឆ្នាំ1945ដល់ឆ្នាំ1970តួនាទីភារកិច្ចរបស់កងកម្លាំងនគរបាលជាតិមានលក្ខណៈដូចគ្នាស្ទើរទាំងស្រុងនាពេលបច្ចុប្បន្នគឺរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមការពារសុវត្ថិភាពសណ្ដាប់ធ្នាប់នៃសកម្មភាពបាតកម្មកោតកម្មបញ្ជាក់នៅរាល់សកម្មភាពភេរវកម្មទប់ស្កាត់នៅឧក្រិដ្ឋកម្មឆ្លងដែនការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារបើកវិចនាជាតិជាតិសាសនាព្រះមហាក្សត្រនិងការពាររដ្ឋធម្មនុញ្ញក្រោយពីទទួលបានឯករាជ្យទាំងស្រុងពីពួកអាណានិគមបារាំងសម្ដេចនរោត្តមសីហនុបានយកព្រះទ័យទុកដាក់យ៉ាងខ្លាំងក្នុងការពង្រីកនិងបង្កើនសមត្ថភាពនគរបាលជាតិនៅឆ្នាំ1947ទ្រង់រៀបចំបង្កើតឲ្យមានសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈនគរបាលជាតិតាមរយៈរាជក្រម312នស.ចុះថ្ងៃទី4ខែមេសាឆ្នាំ1947សាលាវឹកវើអ្នកត្រួតត្រានៅឆ្នាំ1952ព្រះរាជក្រឹត្យលេខ45នស.ចុះថ្ងៃទី26ខែមករាឆ្នាំ1952សាលាជាតិរបស់ទម្រួតនៅឆ្នាំ1954រាជបណ្ឌិតសភាទម្រួតនៅឆ្នាំ1959ហើយធ្វើការរៀបចំបន្ថែមនៅឆ្នាំ1960បន្ទាប់មកប្ដូរទៅជាវិជាគារទម្រួតនគរបាលកម្ពុជាកាលចំនួនសង្គមរាស្ត្រនិយមក៏ធ្លាប់មានប្រវត្តិផ្លាស់ប្ដូរកម្មសិក្សាទៅក្រៅប្រទេសដែរនៅប្រទេសថៃឆ្នាំ1955ចំនួន12នាក់នៅប្រទេសម៉ាឡេស៊ីឆ្នាំ1960ចំនួន12នាក់រយៈពេល36ថ្ងៃនៅប្រទេសសិង្ហបុរីឆ្នាំ1960ចំនួន4នាក់រយៈពេល46ថ្ងៃនៅប្រទេសបារាំងចាប់ពីឆ្នាំ1963ស្នងការប៉ូលីសនិងនាយកងរាជតម្រួតមួយចំនួនត្រូវបានចាត់ឲ្យទៅបំពេញវិសិទ្ធកម្មសិក្សានៅប្រទេសបារាំងជាបន្តបន្ទាប់ចាប់ពីខែតុលាឆ្នាំ1946នគរបាលនៅតាមបណ្ដាខេត្តក្រុងយុទ្ធសាស្ត្រមួយចំនួនត្រូវបានបង្កើតឡើងជាបន្តបន្ទាប់ចំណែកនគរបាលសេដ្ឋកិច្ចបង្កើតឡើងផងដែរនៅខេត្តស្វាយរៀងខេត្តព្រៃវែងនិងខេត្តកណ្ដាលនៅឆ្នាំ1952សម្ពោធមនោគមវិជ្ជានយោបាយអំឡុងពេលសង្គ្រាមត្រជាក់បានទាញទម្លាក់កម្ពុជានៅក្នុងនោះដែរធ្វើឲ្យកម្ពុជាបាត់បង់រាជានិយមស្ថិរភាពនយោបាយសេដ្ឋកិច្ចធ្លាក់ចុះកើតមានអសន្តិសុខគ្រប់កន្លែងក្រោយរដ្ឋប្រហារនៅថ្ងៃទី18ខែមេសា
ាឆ្នាំ1970សាធារណរដ្ឋខ្មែរបានផ្លាស់ប្តូរកងកម្លាំងនគរបាលជាតិទៅជាប៉ូលីសសាធារណរដ្ឋតាមបញ្ញត្តិចុះថ្ងៃទី13ខែកក្កដាឆ្នាំ1973ប៉ូលីសសាធារណៈមានតួនាទីភារកិច្ចត្រួតពិនិត្យការអនុវត្តច្បាប់និងបទបញ្ញត្តិទាំងឡាយក្នុងការប្រតិបត្តិកិច្ចការតុលាការនិងធានារបៀបរៀបរយសុវត្ថិភាពសណ្តាប់ធ្នាប់សាធារណៈការដួលរលំរបបសាធារណរដ្ឋខ្មែរបាននាំមកនូវរបបថ្មីមួយគឺកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយពួកខ្មែរក្រហមពាក់អាវខ្មៅរបបនេះមិនបាននាំមកនូវសុខសន្តិភាពសម្រាប់ប្រទេសជាតិនោះទេវាបានកាត់ផ្តាច់នូវនិរន្តរភាពនៃសង្គមជាតិទាំងមូលប្រវត្តិសាស្ត្រនគរបាលជាតិក៏ទទេចេះមិនមានកត់សម្គាល់ចំណុចណាមួយបានឡើយកងកម្លាំងអ្នកស្នេហាជាតិបង្កើតបានជារណសិរ្សសង្គ្រោះជាតិកម្ពុជាបានវាយរំលំរបបយងខ្នងនៃពួកប៉ុលពតអៀងសារីខៀវសំផននិងបកពួករំដោះជាតិប្រជាជនចេញពីកណ្ដាប់ដៃពួកប្រឡាយពូជសាសន៍អស់នេះនៅឆ្នាំ1979នាឆ្នាំនោះស្ថាប័ននគរបាលជាតិក៏បានរៀបចំបង្កើតឡើងវិញដោយមានឈ្មោះថានគរបាលប្រជាជនកម្ពុជាស្ថិតនៅក្រោមក្រសួងមហាផ្ទៃដោយកាលនោះសម្ដេចធម្មពលធីសាជាស៊ីមជារដ្ឋមន្ត្រីនគរបាលប្រជាជនត្រូវបានជ្រើសរើសជាបន្តបន្ទាប់ដោយពុំតម្រូវលក្ខណៈសម្បត្តិឡើយឲ្យតែមានកាយសម្បទាមាំទាំមានឆន្ទៈមានមនសិការជាតិស្មោះត្រង់ចំពោះជាតិមាតុភូមិនិងស្ម័គ្រចិត្តបម្រើប្រជាជនគឺមិនចាំបាច់មានចំណេះដឹងបទពិសោធន៍បច្ចេកទេសអ្វីទេព្រោះថាប្រទេសកម្ពុជាស្ថិតនៅកម្រិតស្ទើរតែសូន្យទៅហើយនគរបាលប្រជាជនបានកើនពី45នាក់សម្រាប់ក្របខណ្ឌក្រសួងនិង10នាក់នៃក្របខណ្ឌក្រុងភ្នំពេញនៅឆ្នាំ1970ដល់3635នាក់នៅឆ្នាំ1986វិស័យនគរបាលមានការប្រឈមជាច្រើនដោយខ្វះចំណេះដឹងនិងបទពិសោធន៍មធ្យោបាយសម្ភារៈបច្ចេកទេសអាវុធនិងហេរញ្ញវត្ថុជាមួយគ្នានោះអំពើពុករលួយឧបាយកលយាយីពីពួកខ្មែរក្រហមភាពចម្រូងចម្រាសផ្នែកនយោបាយផ្ទៃក្នុងកើតមានស្ទើរតែគ្រប់កន្លែងបញ្ហាប្រឈមទាំងនេះគឺជាវិញ្ញាសាជំរុញឲ្យនគរបាលប្រជាជនកម្ពុជាបង្កើនបទពិសោធន៍សមត្ថភាពនិងកសាងស្នាដៃយ៉ាងច្រើនគួរឲ្យកោតសរសើរទន្ទឹមនឹងការធ្វើបណ្ដើររៀនសូត្របណ្ដើរដកស្រង់បទពិសោធន៍បណ្ដើររក្សាសន្តិសុខសុវត្ថិភាពប្រជាចាប់ពីឆមាសទី2នៃឆ្នាំ1979ការជ្រើសរើសមន្ត្រីនគរបាលជាផ្លូវការត្រូវបានចាប់ដើមនិងធ្វើឡើងជាបន្តបន្ទាប់មន្ត្រីនគរបាលត្រូវទទួលបានការបណ្ដុះបណ្ដាលនៅសាលានគរបាលបូរីកេឡានិងមួយចំនួនទៀតបញ្ជូនទៅរៀននៅវៀតណាមនៅឆ្នាំ1980មន្ត្រីនគរបាលត្រូវបានទទួលការបណ្ដុះបណ្ដាលត្រូវបញ្ជូនទៅតាមមន្ទីរនគរបាលខេត្តក្រុងកាលនោះក៏មានការរៀបចំការិយាល័យជំនាញនៅថ្នាក់មន្ទីរខេត្តក្រុងឲ្យបន្តបន្ទាប់មកទម្លាក់ដល់ថ្នាក់ស្រុកខណ្ឌនិងឃុំសង្កាត់ដែលបច្ចុប្បន្ននេះក្លាយទៅជាស្នងការដ្ឋានថ្នាក់ខេត្តអធិការដ្ឋានថ្នាក់ក្រុងស្រុកប៉ុស្តិ៍រដ្ឋបាលថ្នាក់ឃុំសង្កាត់ចាប់ពីឆ្នាំ1979ដល់ឆ្នាំ1993កម្ពុជាបានផ្លាស់ប្តូររបបគ្រប់គ្រងជាបន្តបន្ទាប់ឈ្មោះក្រសួងគ្រប់គ្រងនគរបាលជាតិនិងនគរបាលជាតិក៏មានការផ្លាស់ប្តូរទៅតាមនោះនៅឆ្នាំ1993ក្រោយការបោះឆ្នោតដែលរៀបចំឡើងដោយអ៊ុនតាក់កម្លាំងនគរបាលមានចំនួន 68,440 នាក់ដែលជាការរួមបញ្ចូលគ្នាទាំង3ភាគីគឺភាគីគណៈបកប្រជាជនកម្ពុជា 49,249 នាក់ភាគីគណៈបកហ្វុនស៊ីពេជ 15,101 នាក់ភាគីគណៈបរណសេរំដោះជាតិ4045នាក់ទើបមានការរៀបចំរចនាសម្ព័ន្ធចាត់តាំងក្រុមអាវ៉ាត់បន្ថែមទៀតព្រោះទាំងធ្វើការផ្លាស់ប្តូរឈ្មោះនិងដំឡើងឋានៈអង្គភាពមួយចំនួនបន្ថែមទៀតឲ្យស្របទៅនឹងការរីកចម្រើននៃប្រទេសជាតិរក្សាសន្តិសុខសុវត្ថិភាពប្រជាសន្តិភាពសាធារណៈសង្គមអនុ
ក្រឹត្យលេខ16ចុះថ្ងៃទី20ខែធ្នូឆ្នាំ1993ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រសួងមហាផ្ទៃមានរចនាសម្ព័ន្ធចាត់តាំងធំធំចំនួន4គឺខុទ្ទកាល័យអគ្គនាយកដ្ឋាននគរបាលជាតិនិងអគ្គអធិការដ្ឋាននគរបាលនយោបាយរដ្ឋបាលនិងនគរបាលដោយឡែកអគ្គនាយកដ្ឋាននគរបាលជាតិមាននាយកដ្ឋានកណ្ដាលចំនួន5ដោយគ្រប់គ្រងដឹកនាំបញ្ហាតាមបណ្ដាជំនាញនីមួយៗឲ្យកាន់តែសុក្រឹតជាងមុនក្នុងនោះរួមមាននាយកដ្ឋានកណ្ដាលព្រំដែននាយកដ្ឋានកណ្ដាលសណ្ដាប់ធ្នាប់សាធារណៈនាយកដ្ឋានកណ្ដាលនគរបាលយុតិធម៌នាយកដ្ឋានកណ្ដាលសន្តិសុខនិងនាយកដ្ឋានកណ្ដាលមជ្ឈបាយនាយកដ្ឋានកណ្ដាលនីមួយៗមាននាយកដ្ឋានក្រោមអាវ៉ាត់ផ្សេងគ្នាឆ្នាំ1997រាជរដ្ឋាភិបាលបានបង្កើតស្នងការដ្ឋានពិសេសការពារបេតិកភណ្ឌក្រោយមកក្លាយទៅជានាយកដ្ឋានការពារបេតិកភណ្ឌនៅឆ្នាំ2006តាមអនុក្រឹត្យលេខ168អលោក្រដោយសារសភាពការប្រទេសជាតិក្នុងដំណាក់កាលនីមួយៗមានការវិវត្តប្រែប្រួលខុសៗគ្នាហេតុនេះដើម្បីធានាបានសន្តិសុខសណ្តាប់ធ្នាប់សង្គមសន្តិភាពស្ថិរភាពលើផ្ទៃប្រទេសនោះរចនាសម្ព័ន្ធនគរបាលជាតិត្រូវបានកែតម្រង់ផ្លាស់ប្តូរជាបន្តបន្ទាប់ការកែតម្រង់គួរឲ្យកត់សម្គាល់នោះគឺអគ្គនាយកដ្ឋាននគរបាលជាតិបានប្តូរឈ្មោះទៅជាអគ្គស្នងការនគរបាលជាតិតាមរយៈអនុក្រឹត្យលេខ27ចុះថ្ងៃទី18ខែមករាឆ្នាំ2002ជាមួយគ្នានេះនាយកដ្ឋានចំនួន5ក៏ត្រូវបានបង្កើតផងដែរក្នុងនោះមានដូចជាមន្ទីរប្រចាំគ្រឿងញៀននាយកដ្ឋានស្ថិតិលិខិតឆ្លងដែននាយកដ្ឋាននគរបាលទេសចរនិងនាយកដ្ឋានប្រចាំការជួញដូរមនុស្សនិងអនីតិជនសង្គមវត្តកណ្ដាលបាក់ក្រមួយអូសុភាឆ្នាំ45ខ្ញុំសង់ចងចាំតាំងចិត្តសញ្ញារក្សារងមួមនៅបាវត្តចណាមានជាតិសាសនាព្រះមហាក្សត្រត្រយងនាំសាពិតគ្រប់ទីកន្លែង